រុស្ស៊ីព្រមានថាពិភពលោកកំពុងស្ថិតនៅលើមាត់ជ្រោះនៃការផ្ទុះសង្គ្រាមនុយក្លេអ៊ែររវាងមហាអំណាចដោយផ្ទាល់រដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីលោកសេហ្គេឡាវរ៉ូវបាននិយាយកាលពីថ្ងៃច័ន្ទថាការបន្តគាំទ្ររបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនចំពោះប្រទេសអ៊ុយក្រែនកំពុងបង្កហានិភ័យជាយុទ្ធសាស្ត្រយ៉ាងធ្ងន់ធ្ងរដែលអាចនឹងឈានដល់ការប្រឈមមុខយោធាដាក់គ្នាដោយផ្ទាល់រវាងមហាអំណាចនុយក្លេអ៊ែរដ៏ធំបំផុតរបស់ពិភពលោកនេះបញ្ជាក់តាមការចុះផ្សាយដោយសារព័ត៌មានអន្តរជាតិធំជាច្រើនរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេហ្គេឡាវរ៉ូវបាននិយាយនៅក្នុងសារជាវីដេអូមួយថ្លែងទៅកាន់អ្នកចូលរួមនៅក្នុងសន្និសីទមិនរីកសាយភាយអាវុធនុយក្លេអ៊ែរនៅក្នុងទីក្រុងមូស្គូថាសារព័ត៌មាននិងអង្គការ NATO កំពុងឆ្លុះបង្វែងនិងគំនិតធ្វើឲ្យរុស្ស៊ីបរាជ័យក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែនគំនិតនេះអាចនឹងបង្កើនហានិភ័យកាន់តែខ្លាំងឡើងក្នុងការប្រឈមមុខដាក់គ្នារវាងមហាអំណាចនុយក្លេអ៊ែរសម្រាប់លោកសេហ្គេឡាវរ៉ូវបណ្ដាប្រទេសបច្ចឹមលោកកំពុងរុញច្រានស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនឲ្យថិតនៅលើមាត់ជ្រោះដកគ្រោះថ្នាក់ដែលនឹងឈានដល់កម្រិតនៃការប៉ះទង្គិចគ្នាផ្នែកយោធាដោយផ្ទាល់រវាងមហាអំណាចនុយក្លេអ៊ែរដែលវានឹងបង្កឲ្យមានផលវិបាកដល់មហន្តរាយសារព័ត៌មាននិងសម្ព័ន្ធមិត្តរបស់ខ្លួនបាននិយាយថាប្រទេសរុស្ស៊ីនឹងហើយដែលកំពុងធ្វើឲ្យភាពតានតឹងនៅតំបន់អឺរ៉ុបខាងកើតនិងខាងលិចឡើងកម្ដៅកាន់តែខ្លាំងនិងជាអ្នកចេញការព្រមានម្ដងហើយម្ដងទៀតពីគ្រោះថ្នាក់នៃចំនួននុយក្លេអ៊ែរនេះការព្រមានរបស់រុស្ស៊ីនេះបានធ្វើឡើងបន្ទាប់ពីប្រទេសរុស្ស៊ីបានបញ្ចេញប្រតិកម្មតបដោយខឹងសម្បារយ៉ាងខ្លាំងចំពោះសភាតំណាងរាស្ត្ររបស់អាមេរិកដែលបានអនុម័តកញ្ចប់ថវិកាជំនួយបរទេសចំនួន $61,000,000សម្រាប់ទីក្រុងគៀវកាលពីចុងសប្តាហ៍មុនទោះជាមានការជំទាស់ជាង2ខែពីសមាជិកគណបកសាធារណរដ្ឋដែលមាននិន្នាការរឹងរូសក៏ដោយចុះឥឡូវនេះសេចក្តីព្រាងច្បាប់នេះត្រូវបានបញ្ជូនឡើងទៅដល់ប្រសិទ្ធិដែលត្រូវបានគេរំពឹងថានឹងអនុម័តនៅក្នុងរង្វង់សប្តាហ៍នេះមុនពេលបញ្ជូនវាទៅឲ្យប្រធានាធិបតីអាមេរិកលោកโจ បៃដិនដើម្បីចុះហត្ថលេខាលើច្បាប់នេះឲ្យចូលជាធរមានចំនួននេះគឺជាខ្សែជីវិតសម្រាប់ប្រទេសអ៊ុយក្រែនខណៈដែលកងកម្លាំងរបស់ប្រទេសនេះកំពុងខ្វះខាតក្រកំភ្លើងនៅក្នុងការប្រយុទ្ធគ្នានៅតំបន់ Donbas ស្ថិតនៅភាគខាងកើតនៃប្រទេសនេះខណៈដែលកងទ័ពរុស្ស៊ីកំពុងតែមានព្រៀបខ្លាំង